មុំមានអារម្មណ៍ថាស្រឡាញ់ខ្លួនឯងខ្លាំងមែនទេមុំស្រឡាញ់ខ្លួនឯងអូនក៏ដូចគ្នាដែរអូនផៅមកយោណៃផៅមែនអូនផៅចាំយើងធំខ្លាំងចាំមកខ្លាំងទៅណាយើងហេយបាយមកហែងក៏បាយមកហែងទៅយ៉ាបាច់ផោមស្អីអូយតើណៅចៅមើលទូរស័ព្ទជិះលោកមេធាវីខ្ញុំចង់សុំលែងញាស់ប្រពន្ធខ្ញុំលែងវិញលោកគិតច្បាស់លាស់នៅបាទលោកគិតច្បាស់លោកយល់អត់ថាការលែងលះប្រពន្ធនេះប្រាក់ខែរបស់លោកពាក់កណ្ដាលត្រូវបាត់កាត់ទៅឲ្យប្រពន្ធជឿរៀងរាល់ខែលោកយល់ព្រមអត់អូបើសើលោកមេធាវីពួកឯងខ្ញុំចង់ឲ្យលោកមេធាវីជួយរៀបចំឯកសារឲ្យពួកខ្ញុំបែកគ្នាឲ្យកាន់តែឆាប់កាន់តែល្អហើយខ្ញុំនឹងជប់លៀងបងប្អូនខ្ញុំដប់តុកហើយខ្ញុំចេញលោកមេធាវីទៅដែរបានលោកប៉ុន្តែលោកយល់ថាព្រះខែរបស់លោកពាក់កណ្ដាលត្រូវបាក់តើឲ្យទឹកមានរខែអត់អត់បញ្ហាលោកមេធាវីព្រោះអីការដែលខ្ញុំនៅជាមួយនាងប្រាក់ខែខ្ញុំរខែមួយខែមួយខែគឺត្រូវនាងដកយកទៅទាំងអស់សូមបីតឡុយផឹកកាហ្វេមករៀលក៏ខ្ញុំគ្មានផងលោកហើយយូរហើយមិនមកអត់ច្នោះផងអត់ច្នោះផង